សហរដ្ឋអាមេរិកបានស្នើឲ្យសម្ព័ន្ធមិត្តអឺរ៉ុបចូលរួមសកម្មជាងមុនដើម្បីបង្ហាញការព្រួយបារម្ភនិងត្រៀមចាត់វិធានការចាំបាច់រួមទាំងពិចារណាការដាក់ទណ្ឌកម្មផងដែរនៅចំពោះមុខទំនាក់ទំនងយោធារវាងប្រទេសចិននិងរុស្ស៊ីអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកឃូនខេមបែលបានបញ្ជាក់កាលពីថ្ងៃអង្គារថាសហរដ្ឋអាមេរិកកំពុងជំរុញឲ្យសម្ព័ន្ធមិត្តអឺរ៉ុបរបស់ខ្លួនបង្ហាញការមិនពេញចិត្តកាន់តែខ្លាំងចំពោះកិច្ចសហប្រតិបត្តិការយោធាដល់ការឡើងរវាងចិននិងរុស្ស៊ីនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024លោក Campbell ដែលបានជួបជាមួយមន្ត្រី Basic អង្គការ NATO និងសហភាពអឺរ៉ុបកាលពីថ្ងៃច័ន្ទបាននិយាយថាលោកបានផ្ដល់ព័ត៌មានលម្អិតអំពីការគ្រប់គ្រងដ៏ច្រើនរបស់ចិនដល់មូលដ្ឋានឧស្សាហកម្មយោធារបស់រុស្ស៊ីនិងផលវិបាកនៅសមរភូមិក្នុងប្រទេសអ៊ុយក្រែនលោកបានបញ្ជាក់ថាការគ្រប់គ្រងភីច្រាននេះត្រូវបានធ្វើឡើងដោយសម្ងាត់លោក Campbell បានអំពាវនាវឲ្យសម្ព័ន្ធមិត្តអឺរ៉ុបចូលរួមសកម្មភាពជាងមុនក្នុងការបង្ហាញការមិនពេញចិត្តចំពោះទំនាក់ទំនងនេះនិងដំរំចំហជាមួយសហរដ្ឋអាមេរិកក្នុងការចេញសេចក្តីថ្លែងការណ៍ជាសាធារណៈដើម្បីបង្ហាញពីការព្រួយបារម្ភនិងត្រៀមខ្លួនចាត់វិធានការចាំបាច់រួមទាំងការពិចារណាដាក់ទណ្ឌកម្មផងដែរអនុរដ្ឋមន្ត្រីរូបនេះក៏បានគូបញ្ជាក់ពីការកើនឡើងនៃកិច្ចសហប្រតិបត្តិការរវាងរុស្ស៊ីនិងចិនដូចជាក្នុងវិស័យនាវាមុជទឹកនិងការរចនាយន្តហោះរួមទាំងបច្ចេកវិទ្យាបំបាំងកាយនិងមីស៊ីលផងដែរលោកបានព្រមមានថាការគ្រប់គ្រងពីរុស្ស៊ីក្នុងការអភិវឌ្ឍសមត្ថភាពយោធារបស់ចិនអាចមានផលប៉ះពាល់អវិជ្ជមានយ៉ាងធ្ងន់ធ្ងរដល់ស្ថិរភាពនៅក្នុងតំបន់ Indo-Pacific ទោះជាយ៉ាងណាលោក Campbell បានកត់សម្គាល់ពីការកើនឡើងនៃការឯកភាពគ្នារវាងសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងអង្គការ NATO តាក់ទងនឹងគោលនយោបាយចំពោះចិនលោកបានសង្កត់ធ្ងន់ថាមានការព្រួយបារម្ភកាន់តែខ្លាំងឡើងចំពោះសកម្មភាពរបស់ចិនទោះបីជានៅមានភាពខុសគ្នាខ្លះនៅក្នុងចំណោមសម្ព័ន្ធមិត្តក៏ដោយកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou